អឺណូមានការបំផ្ទុះឆេស ্প ៀនតបជួបពីរុស្ស៊ីទៅឧបទ្វីបគ្រីមៀដែលបណ្ដាលឲ្យទីភ្នាក់ងារសារព័ត៌មានរដ្ឋ RIA Novosti របស់រុស្ស៊ីបាននិយាយថាចរាចរត្រូវបានផ្អាកនៅលើស្ពាននៅក្នុងទីក្រុងខឺ ච් ដែលតបជួបឧបទ្វីបគ្រីមៀទៅកាន់រុស្ស៊ីទឹកដីគុកបន្ទាប់ពីបំផ្ទុះឆេះថងសាំង បានដាល់ឲ្យខូចខាតផ្លូវសម្រាប់គុតផ្គងដល់តេហានរុស្ស៊ីដែលកំពុងតែប្រយុទ្ធនៅក្នុងប្រទេសអ៊ុយក្រែនទីភ្នាក់ងារនេះបាននិយាយនៅថ្ងៃសៅរ៍នេះដោយដកស្រង់សម្ដី ಮಂತ್ರಿ នៅក្នុងតំបន់ថាថុងសាំងបានផ្ទុះឆេះនៅផ្នែកមួយនៃស្ពានភ្ជាប់ទៅតំបន់គ្រីមៀប៉ុន្តែមូលហេតុនៃការផ្ទុះឆេះនេះមិនទាន់ត្រូវបានកេះដឹងនៅឡើយនោះទេ ដោយလိုက်ប្រព័ន្ធផ្សព្វផ្សាយរបស់ប្រទេសអ៊ុយក្រែនវិញបានរាយការណ៍ផងដែរថាការផ្ទុះឆេនដឺលើស្ពានដែលប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានដាក់បញ្ជានៅក្នុងឆ្នាំ2018បន្ទាប់ពីទីក្រុង Moscou បានបញ្ជូនតំបន់ Crimea ពីអ៊ុយក្រែននៅក្នុងឆ្នាំ2014បានកាត់ឡាងនៅម៉ោងប្រហែលជា6ព្រឹកម៉ោងនៅក្នុងប្រទេសរុស្ស៊ី ការផ de ្ទុះឆេនីបានកើតឡើងប្រមាណម៉ោងប៉ុណោនបន្ទាប់ពីការផ្ទុះជាបន្តបន្ទាប់ក៏ក្រៅទីក្រុងខាគីវ phía ខាងកើតនៃប្រទេសអ៊ុយក្រែនកាលពីថ្ងៃសៅរ៍ខណៈដែលអភិបាលក្រុងលោក Ihor Sirotko បាននិយាយនៅលើបណ្ដាញ Telegram ថាការផ្ទុះទាំងព្រឹកព្រលឹមនេះគឺជាលទ្ធផលនៃការវាយប្រហារដោយកាំជ្រួចមីស៊ីលរបស់រុស្ស៊ី រដ្ឋភិបាលសាធារណរដ្ឋរុស្ស៊ី RIA បានរាយការណ៍នៅថ្ងៃសៅរ៍បន្ទាមទិតថាការផ្ទុះបានវាយប្រហារលើស្ពានដំរំគ្រីមៀដែលបានបណ្ដាលឲ្យមានភ្លើងឆាបឆេះឡើងហើយស្ពានមួយនោះគឺជាស្ពានតែមួយគត់ដែលតភ្ជាប់ដំរំទៅប្រទេសរុស្ស៊ី RIA បានដកស្រង់សម្ដីមន្ត្រីនៅក្នុងដំរំនោះបាននិយាយថាយោងតាមសារព័ត៌មានបឋមថົງសាំងមួយនេះត្រូវបានឆេះនៅលើផ្នែកមួយនៃស្ពានគ្រីមៀនោះ គណៈកម្មាធិការដឹកជញ្ជូនមិនត្រូវបានខលខាននោះទេរបាយការណ៍បាននិយាយថាការបាក់មួយក៏បានធ្វើឲ្យរថយន្ត2គ្រឿងប៉ះគ្នាក្នុងហេតុការណ៍នោះមិនមាននរណាម្នាក់រងរបួសនោះទេយោងតាមទីភ្នាក់ងារសារព័ត៌មានថែសបានឲ្យដឹងថាប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានបង្កើតគណៈកម្មាធិការរដ្ឋាភិបាលមួយពាក់ព័ន្ធទៅនឹងការសង្គ្រោះបន្ទាន់នៅលើស្ពីនបច្ចុប្បន្នមិនទាន់មានការឆ្លើយតបជាផ្លូវការពីភាគីអ៊ុយក្រែននៅឡើយនោះទេលោក Mikhail លោកដੋលីយ៉ាក់ទីប្រឹក្សានយោបាយប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមសេលេនស្គីបានសរសេរនៅលើបានសរសេរនៅលើ Twitter កាលពីថ្ងៃសៅរ៍ថាស្ពានគ្រីមៀគឺជាការចាប់ដណ្ដើមអ្វីគ្រប់យ៉ាងខុសច្បាប់ត្រូវតែបំផ្លាញអ្វីគ្រប់យ៉ាងដែលត្រូវបានលួចត្រូវតែប្រគល់ឲ្យអ៊ុយក្រែនវិញនៅអ្វីដែលគ្រប់យ៉ាងដែលកាន់កាប់ដោយរុស្ស៊ីត្រូវតែបំពេញចេញ អកុសលប្រិមិត្តក្នុងការតាមដានស្ដាប់នៅព័ត៌មានជាតិនិងព័ត៌មានអន្តរជាតិពី Channel យើងខ្ញុំសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីនៅក្នុងដៃរបស់លោកអ្នក